តោះសួស្តីយើងទៅជែកនេះតទៅមួយការ install កម្មវិធី WordPress ទៅក្នុង localhost បាទអញ្ចឹងទាំងអស់គ្នាអាចចូលទៅកាន់ browser ដើម្បី download SAM server អញ្ចឹងមកបាទ download បងនេះចុចលើ download បាទបន្ទាប់មកបងប្អូននេះប្រើ Windows សូមចុចយកបាទ PHP version នេះបាទដោយសារវាត្រូវជាមួយនឹងសង្ឃគ្រប់ Windows 10 ឬក៏ Windows 11បាទចុច download ចឹងមកបើមិនជាវា download ទៅដល់នេះคลิกលើនេះម្ដងទៀតបាទដោយសារខ្ញុំបាន download វារួចហើយចឹងបងប្អូននេះអាចចូលទៅកាន់បាទ start របស់យើងតោះមកយើងវាយពាក្យថាបាទ send control panel បាទចឹងដោយសារខ្ញុំ start វារួចហើយចឹងខ្ញុំសូម stop សិនបាទយើងអាច start តា service 2 3មកដោយសារយើងប្រើតែ2 3ទេចឹងយើងយកតែ Apache ដើម្បីយើង enable localhost ហើយនឹង MySQL ដើម្បីយើងបង្កើត database បាទចុច start ចឹងមកបាទបន្ទាប់មកយើងចូលទៅកាន់ wordpress.org បាទដើម្បីយើងបាទ download វាមាន download WordPress បាទ tip បើចឹងទាំងអស់គ្នាចូលទៅកាន់បន្ទាប់ពី install ហើយ SAM server វានឹងមាន folder មួយនៅក្នុង drive C ឈ្មោះថា SAM បាទយើងចូលមកកាន់បាទ htdoc បាទជាកន្លែងដែលយើងត្រូវទុកឯកសារបាទចឹងយើង right click បង្កើត folder មួយថាតោះតែយើងបង្កើត website new យើងប្រើបាទខ្ញុំបង្កើត website new មួយពី WordPress បាទថយចុះបាទយើង double click ដើម្បីបើកវាបាទបន្ទាប់ពីខ្ញុំ download ចប់បាទខ្ញុំ open file zip របស់យើងជា WordPress បាទខ្ញុំ double click លើវាបាទខ្ញុំ double click លើវាម្ដងទៀតចឹងខ្ញុំចូលមកកាន់ folder របស់ខ្ញុំវិញបាទខ្ញុំទោះបាទខ្ញុំទាញតម្លាក់មកចូលទៅក្នុង folder new នឹងតែម្ដងបាទបន្ទាប់មកយើងចូលទៅកាន់MySQL បាទយើងដើម្បីយើងចូលទៅកាន់ MySQL បានយើងចូលមកកាន់ម៉ាស៊ីនរបស់យើងបាទយើងវាយពាក្យ localhost បាទមកដល់ dashboard នេះគឺយើងយកពាក្យថា PHP MyAdmin បាទអញ្ចឹងបន្ទាប់ពីយើងចូលមកដល់នេះហើយគឺយើងបង្កើត database សិនបាទហេតុអីបានខ្ញុំឲ្យបង្កើត database យើងចូលទៅមើល localhost របស់យើង /new បាទគឺជា folder យើងត្រូវបង្កើត website ថ្មីនៅលើ localhost ម៉ាស៊ីនរបស់យើងបាទរងចាំតិចបាទអញ្ចឹងវាឲ្យយើង install បាទយើងចុច continue យើងយកភាសា United States អង់គ្លេស United States យើងចុច continue បាទអញ្ចឹងគេទាមទារឲ្យយើងបង្កើត database name username password ហើយនិង host បាទអញ្ចឹងយើងចូលកាន់ MySQL របស់យើងបង្កើត database មួយមកបាទយើងបង្កើតអីបង្កើតទៅយើងដាក់ថា new បាទតោះmìnhចុច create បាទអញ្ចឹងខ្ញុំបាន database មួយឈ្មោះថា new បាទខ្ញុំ copy វាទៅបាទយើងមើល username password នៅណាបាទយើងកាន់ server អញ្ចឹង username របស់យើងគឺ root បាទយើងយកតែនេះទេ password អត់មានទេអញ្ចឹងយើងចូលមកកាន់ WordPress យើងវិញបាទអញ្ចឹងនេះគឺជាឈ្មោះ database name
username new បាទ user របស់យើងគឺ root បាទ password blank localhost យើងទុកចោលគឺជា database host ចុច submit បាទអញ្ចឹងខ្ញុំចុច run បាទនេះជាឈ្មោះ website របស់យើងចង់ដាក់ website ដែលថា Cambodian new បាទ username ដែលយើងត្រូវ log ចូលឧបមាថា new បាទ admin បាទនេះយើងចង់បានរបស់គេយើងយកទៅយើងកាត់យើងកើតទៅបាទយើងដាក់ថា new 168 add បាទយើងចុចទៅពី confirm នេះបាទនេះយើងអាចដាក់ email ណាមួយទៅតែយើងទេបាទឧទាហរណ៍ដាក់មួយនេះចុះបាទយើងចុច install បាទកន្លែងនេះយើង skip ចោលទៅអត់អីទេបាទអញ្ចឹង successfully ហើយខ្ញុំចុច login បាទយើង new admin បាទខ្ញុំ remember ខ្ញុំ login បាទនេះគឺជា dashboard ដែលយើងបានបង្កើត website ចេញពីកម្មវិធី WordPress បាទអញ្ចឹងនៅលើ dashboard នេះយើងចង់មើល home page របស់វាយើងចុចទៅលើពាក្យ Cambodian New ជាឈ្មោះ website យើងចុចលើ visit site យើងអាច right click open new tab បាទរៀងរបស់យើងគឺចេះអត់ទាន់បាន configure អីទេបាទអញ្ចឹងតកតងជាមួយនឹងការ install កម្មវិធី WordPress គឺមានប៉ុណ្ណឹងហើយតកតងជាមួយនឹង dashboard គឺយើងនឹងទៅជែកទីលម្អិតនៅវីដេអូក្រោយ